Values and guiding principles of the awards are to be independent, inclusive of the whole industry, transparent, and to recognise excellence in the Cambodian real estate industry nationwide. ក្រុមកិច្ចសហការជាមួយក្រុមហ៊ុនអចលនទ្រព្យឬ Realestate.com.kh តានាមក្នុងជាប្រធានសមាគមអ្នកវាតម្លៃនិងអ្នកវាអចលនទ្រព្យកម្ពុជានៅក្នុងនាមជាខ្លួនខ្ញុំផ្ទាល់ជាពិតជាមានមោទនភាពដែលបានឃើញនៅឱកាសនៃការអភិវឌ្ឍនៅកាលានុវត្តភាពនៃវិស័យអចលនទ្រព្យរួមនឹងការលើកកម្ពស់នៃការឲ្យតម្លៃរបស់អ្នកនាងនិងក្រុមហ៊ុនអភិវឌ្ឍន៍មួយចំនួនដែលបាននឹងកំពុងបន្តប្រកបមុខរបរទទួលទាននៅក្នុងវិស័យអចលនទ្រព្យ